ពលករខ្មែរនៅកូរ៉េ4រូបរួមគ្នាបោះទុន $500,000វិនិយោគលើវិស័យដីធ្លីនៅតំបន់ជីក្រុងពលករទើបចប់អាណត្តិពីប្រទេសកូរ៉េ2រូបនិងពលករកាន់ប្រភេទវីសាជំនាញកំពុងបំពេញការងារនៅប្រទេសកូរ៉េ2រូបទៀតបានសហការគ្នាបោះទុនសរុបទឹកប្រាក់ប្រមាណ $500,000សហរដ្ឋអាមេរិកដើម្បីទិញដីនៅតំបន់ជីក្រុងភ្នំពេញរួចចាប់ផ្ដើមពុះជាដីឡូតូចតូចលក់ជូនមហាជនទូទៅហើយនឹងទន្ទឹមនឹងនោះពួកគាត់ក៏បានបង្កើតជាក្រុមហ៊ុនអចលនទ្រព្យមួយផងដែរឈ្មោះក្រុមហ៊ុនភូមិឋានសួស្ដីស្ថាបនិកក្រុមហ៊ុនភូមិឋានសុស្ដីទាំង4រូបនោះមានលោកសុកសៀងឌីនិងលោកសេងកំឡែនជាពលករកាន់វីសាជំនាញកំពុងធ្វើការនៅប្រទេសកូរ៉េនិងលោកវ៉ាន់សុកហេងនិងលោកកេតវុតដុងជាអតីតពលករស្របច្បាប់ធ្លាប់បានបំពេញការងារនៅប្រទេសកូរ៉េនៅក្នុងពិធីសម្ពោធក្រុមហ៊ុនភូមិឋានសុស្ដីកាលពីព្រឹកថ្ងៃទី30ខែកញ្ញាឆ្នាំ2018លោកសុកសៀងឌីបានបញ្ជាក់ថាគោលបំណងក្នុងការបង្កើតក្រុមហ៊ុនភូមិឋានសុស្ដីដែលមានទីតាំងនៅភូមិវិលពុនស្រុកថ្ពងខេត្តកំពង់ស្ពឺគឺដោយសារធ្លាប់មានប្រវត្តិលំបាកតស៊ូជាពលករនៅប្រទេសកូរ៉េនិងចង់បំលែងខ្លួនទៅពីពលករទៅជាសហគ្រិននិងមើលឃើញពីសក្តានុពលវិស័យអចលនទ្រព្យកំពុងមានសន្ទុះកើនឡើងនិងជាពិសេសការពុះដីឡូលក់នៅតំបន់ជីក្រុងមានការរីកចម្រើនលឿននិងតម្រូវការខ្ពស់ព្រមទាំងចង់បង្ហាញដល់ពលករដែលកំពុងធ្វើការនៅប្រទេសកូរ៉េនិងប្រទេសផ្សេងៗទៀតឲ្យយល់ដឹងពីរបៀបទិញដីទុកសម្រាប់ជាតម្រូវការផ្ទាល់ខ្លួនទៅថ្ងៃអនាគតឬលក់ដូរយកចំណេញដោយមានសុវត្ថិភាពជំហានបន្ទាប់ក្រុមហ៊ុនភូមិឋានសុស្ដីក៏ចង់នាំយកផលិតផលកសិកម្មក្នុងស្រុករបស់កម្ពុជាទៅលក់នៅប្រទេសកូរ៉េនិងប្រទេសផ្សេងៗទៀតផងដែរលោកវ៉ាន់សុកហេងដែលជាស្ថាបនិកក្រុមហ៊ុនភូមិឋានសុស្ដីនេះដែរបានឲ្យដឹងថាពួកគាត់ទាំង4រូបមានវ័យខុសគ្នាមានភូមិកំណើតផ្សេងៗគ្នាកម្រិតវប្បធម៌ខុសគ្នាការងារផ្សេងគ្នាប៉ុន្តែពួកគាត់មានឈាមជ័រជាខ្មែរតែមួយនិងមានគោលបំណងដូចគ្នាគឺចង់មានក្រុមហ៊ុនគ្រួសាររស់ដោយសុខសាន្តក្រោមដំបូលផ្ទះដែលកើតចេញពីកម្លាំងញើសឈាមរបស់ខ្លួនពិតពិតសូមជម្រាបជូនថាចំពោះគម្រោងទី1មានទីតាំងនៅក្នុងភូមិដំខ្វាត់ឃុំវិលពុនស្រុកថ្ពងខេត្តកំពង់ស្ពឺស្ថិតនៅតាមបណ្ដោយផ្លូវជាតិលេខ44និងមានទំភូមិដី1ហិកតា60អាគម្រោងនេះនឹងស្ថាបនាផ្លូវបេតុងទទឹង10ម៉ែត្រមានប្រព័ន្ធលូទឹកភ្លើងមានខ្ចោះសម្រាប់អង្គុយលេងមានអាហារដ្ឋាននិងកន្លែងចតឡានធំទូលាយជាប្រភេទឡូលំនៅឋានផ្ទះល្វែងវីឡាសហគ្រាសសិប្បកម្មក្នុងមួយឡូតម្លៃចាប់ពី3000ទៅ4000ដុល្លារតាមទំហំដីដីទាំងអស់សុទ្ធតែមានប្លង់រឹងនិងប្លង់ទន់ស្របច្បាប់និងទទួលស្គាល់ពីអាជ្ញាធរមូលដ្ឋាននិងស្ថាប័នជំនាញបាទសូមសរសើរគាត់ណាគាត់ជាពលករទៅធ្វើការនៅកូរ៉េរហូតដល់សន្សំលុយបានបើកធ្វើអាចលនៈក្រុមហ៊ុនអាចលនៈទ្រព្យមួយមិនមែនជារឿងលេងសើចនោះទេបាទពីរនាក់ទៅកូរ៉េបញ្ចប់ការងារហើយហើយពីរនាក់កំពុងកាន់វីសាធ្វើការនៅវីសានៅទីនោះអញ្ចឹងសារគាត់អញ្ចឹងសង្ឃឹមថាពលករខ្មែរយើងដែលទៅធ្វើការនៅកូរ៉េជាប្រទេសដែលទទួលបានប្រាក់ខែខ្ពស់ណាឬក៏ទៅគេហៅថាអារ៉ាប៊ីសាអូឌីតជាដើមហ្នឹងគួរតែយកកម្រូតាមពលករអតីតពលករខ្មែរយើងដែលគាត់នេះគាត់មានគំនិតនេះធ្វើយ៉ាងម៉េចឲ្យគាត់អត់ចង់ធ្វើពលករទៀតទេពួកគាត់ចង់បំលែងទៅជាសហគ្រិនចា៎គាត់គេអញ្ចឹងគាត់គាត់បំលែងខ្លួនគាត់ហ្នឹងអភិវឌ្ឍបុគ្គលជំនាញបាទចំណេះជំនាញដែលគាត់មានហ្នឹងការគិតរបស់គាត់ហ្នឹងខ្ល้ายទៅជាតកែគេវិញបាទគាត់កែមនុស្សបាទខ្ល้ายថាតកែហ្មងណាចា៎business គេហៅថាមហិច្ឆតាគេគេថា set up ថា goal របស់គេហ្នឹងថាគេគេថាឥឡូវ2ឆ្នាំក្រោយឬ3ឆ្នាំក្រោយឬ5ឆ្នាំក្រោយទៅបានអីអញ្ចឹងគេ set up ហើយទៅពួកគាត់ក៏ set up ថា target របស់គាត់គាត់ set up goal គាត់ឥឡូវគាត់
គម្រោងទីមួយពីកូរ៉េមកវិញអញ្ចឹងគាត់សំលុយហើយចូលហ៊ុនគ្នា4នាក់គាត់មកអាយុផ្សេងផ្សេងគ្នាហើយមកពីទីតាំងផ្សេងទៀតគាត់ចាប់ដៃគូគ្នាធ្វើការតែទោះបីណាសូមឲ្យកិច្ចការងារនេះគឺយើងសហការគ្នាពីបដូចជាចង្កឹះមួយបាច់កាច់មិនបាក់ទេតែបើសិនជាយើងចង្កឹះតែមួយកាច់បាក់តែអញ្ចឹងគឺប៉ុន្តែលោកយើងថាគាត់ជម្រាបជូនថាបើយើងបើក្រុមហ៊ុនរស់ស៊ីសូមមានភាពស្មោះត្រង់បាទស្មោះត្រង់ព្រោះយើងចូលហ៊ុនគ្នាស្មោះត្រង់យើងមិនស្មោះត្រង់ជាមួយហ៊ុនតែស្មោះត្រង់ជាមួយនឹងអ្នកទិញផងដែរដើម្បីអនាគតយើងទៅនឹងទៅមុខតែបើយើងបោកប្រាស់កុហកគេអាហ្នឹងមិនងាយទៅមុខទៀតទេលោកចន្ទថាចា៎យើងឃើញថាពួកគាត់រៀងក្មេងៗដែរមើលទៅអាចវ័យត្រឹម3ជាងអីទេអាចតែ35ចូលយើងនិយាយចឹងណាតែហ្នឹងអាចតែប៉ុណ្្នឹងថាអាចបដល់ផងអញ្ចឹងសូមឲ្យជូនពរឲ្យពួកគាត់ទៅទទួលបានជោគជ័យជីវកម្មរបស់គាត់បាទ